kẹt nâng vị trí mặt tôm bò tì sai sập bốn page 44 mê riêng tì bảng 7 lesson 8 vị thi cốn nâng vị thi cháy chồng nuôn tu sập hiện tỏ multiplication and division of decimals vị thi cốn chồng nuôn tu sập hiện nâng chồng nuôn tu sập hiện multiplication of decimals by decimals ការសិក្សាពាក្យគុណឹក1ចំនួនថ្នាក់ពាក្យជានាមមានន័យថាប្រមាណដែលរកឃើញឧទាហរណ៍សុភីសិក្សាអំពីចំនួនទស្សភាគ2គុណថ្នាក់ពាក្យជានាមមានន័យថាដំណើរធ្វើឲ្យចម្រើនកើនឡើងឧទាហរណ៍សុខាធ្វើប្រមាណវិធីគុណចំនួនទស្សភាគ3ចំនួនទស្សភាគថ្នាក់ពាក្យជានាមមានន័យថាចំនួនដែលមានចុចឧទាហរណ៍បូណាសរសេរចំនួនទស្សភាគ4ផ្នែកថ្នាក់ពាក្យជានាមមានន័យថាបែកសង្កាត់ក្រុមឧទាហរណ៍ផលគុណនេះត្រូវមានផ្នែកទស្សភាគ3ខ្ទង់5ស្មើថ្នាក់ពាក្យជាកិរិយាវិសេសមានន័យថាដែលប៉ុនគ្នាមិនលើសមិនខ្វះគ្នាឧទាហរណ៍ផ្នែកទស្សភាគនៃផលគុណស្មើនឹងផ្នែកទស្សភាគនៃតួគុណចាកូនៗអរគ្នាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានអានពាក្យរំលឹកជូនកូនរួចមកហើយអ្នកគ្រូបានពន្យល់ខ្លឹមសារមេរៀនជូនកូនរួចរាល់ដល់អ្នកគ្រូចង់ដឹងថាកូនអ្នកគ្រូយល់បានប៉ុណ្ណាអញ្ចឹងអ្នកគ្រូមានលំហាត់អនុវត្តដាក់ជូនកូនទាំងអស់គ្នាធ្វើចាអញ្ចឹងបង្វែរអារម្មណ៍កូនទាំងអស់គ្នាទៅធ្វើលំហាត់អនុវត្តជាមួយអ្នកគ្រូចាកូនទាំងអស់គ្នាឥឡូវមកធ្វើលំហាត់អនុវត្តជាមួយអ្នកគ្រូលំហាត់អនុវត្តចូលធ្វើប្រមាណវិធីខាងក្រោមចាអ្នកគ្រូមានលេខលំហាត់ចំនួន5គឺកខគខងជូនកូនទាំងអស់គ្នាដើម្បីអនុវត្តចាក16.25គុណនឹង 5.3 ខ 22.86 គុណនឹង 0.7 គ 0.56 គុណនឹង 31.9 ខ 28.08 គុណនឹង 7.5 ង 0.18 គុណនឹង 25.8 ចាកូនៗអរគ្នាឥឡូវសូមបង្វែរអារម្មណ៍កូនអរគ្នាមកធ្វើបង្ហាញវិធីជាមួយអ្នកគ្រូតែកូនៗអរគ្នាត្រូវមានក្តារឈ្នួនហើយកូនចាប់តាមធ្វើបង្ហាញវិធីជាមួយអ្នកគ្រូណាចាចង់ដឹងថាចម្លើយកូននិងចម្លើយអ្នកគ្រូដូចគ្នាដែរឬទេចាអញ្ចឹងអ្នកគ្រូសូមចូលទៅកាន់បង្ហាញវិធីលំហាត់កចាក 16.25 គុណនឹង 5.13 ចាកូនអញ្ចឹងសម្រាប់ចំនួនទស្សភាគគឺផ្នែកមានផ្នែកកត់នៅផ្នែកទស្សភាគអញ្ចឹងកូនត្រូវរៀបចំនួនទស្សភាគផ្នែកកត់ដាក់តាមផ្នែកកត់ផ្នែកទស្សភាគដាក់តាមផ្នែកទស្សភាគហើយយើងកូនចាប់ពីផ្នែកទស្សភាគចាអញ្ចឹងយើងកូនដូចចំនួនកត់ដែរគឺកូនពីស្ដាំទៅឆ្វេងចាអញ្ចឹងចាប់ដើមកូនជាមួយអ្នកគ្រូចាប់ដើមកូន3 5 ដង 15 សរសេរលេខ 5 ត្រាទុក1 3 2 ដង 6 6 បូក 1 ទៅជា 7 3 6 ដង 18 សរសេរលេខ 8 ត្រាទុក 1 3 ម្ដង 3 3 បូក 1 4 ចាគុណចំនួនគុណផ្នែកគុណម្ដង 5 5 ដង 25 សរសេរលេខ 5 ត្រាទុក 2 5 2 ដង 10 10 បូក 2 10 បូក 2 ទៅជា 12 សរសេរលេខ 2 ត្រាទុក 1 5 6 ដង 30 30 បូក 1 ទៅជា 31 សរសេរលេខ 1 ត្រាទុក 3 5 ម្ដង 5 5 បូក 3 ទៅជា 8 ចាបន្ទាប់ពីយើងគុណរួចរាល់ហើយយើងបូកចំនួនទាំងពីរចូលគ្នា 5 ទម្លាក់ចុះ 7 បូក 5 ទៅជា 12 សរសេរលេខ 2 ត្រាទុក 1 1 បូក 8 9 9 បូក 2 ទៅជា 11 សរសេរលេខ 1 ត្រាទុក 1 1 បូក 4 5 5 បូក 1 ទៅជា 6 ចា8ទម្លាក់ចុះចាបន្ទាប់មកយើងរាប់ចំនួនរាប់ផ្នែកទស្សភាគនៅតួគុណ1 2 3ចាយើងបូកផ្នែកទស្សភាគចូលគ្នាគឺ3 1 2 3ចុចចាចុចចម្លើយរបស់កូនអរគ្នាឃើញប្រមាណហើយកូនចាអ្នកគ្រូជឿជាក់ថាប្រកាសជាត្រឹមត្រូវដូចជាអ្នកគ្រូហើយគឺឃើញ 86.125 ចាឥឡូវអ្នកគ្រូសូមបង្វែរអារម្មណ៍កូនទាំងអស់គ្នាចូលទៅកាន់លំហាត់ខចា
ลงหัดคอ22.86គុណនឹង0.7ចាយើងគុណផ្នែកទស្សនវិជ្ជាមុនចាគឺ7នៅក្នុងភាគ10 7 6 ដង 42 សរសេរលេខ2ត្រាទុក4 7 8 ដង 56 សុខ 56 បូក 4 ទៅជា 60 សរសេរលេខ0ត្រាទុក 6 7 2 ដង 14 14 បូកនឹង 6 ទៅជា 20 សរសេរលេខ0ត្រាទុក 2 7 2 ដង 14 14 បូក 2 ទៅជា 16 ចាយើងគុណផ្នែកទស្សនវិជ្ជាម្ដងគឺលេខ0 06 ដង 0 08 ដង 0 02 ដង 0 02 ដង 0 02 ដង 0 ចាបន្ទាប់ពីយើងគុណហើយយើងបូកចំនួនចូលគ្នា2ទម្លាក់ចុះ0 បូក 0 0 0 បូក 0 0 6 បូក 0 6 1 បូក 0 1 ចាបន្ទាប់មកយើងរាប់ផ្នែកទស្សនវិជ្ជានៅតួគុណ1 2 3 ចា1 2 3 ចាចុចចឹងកូនអរគ្នាឃើញដូចអ្នកគ្រូទេកូនចាអ្នកគ្រូជឿជាក់ថាកូនអ្នកគ្រូពូកែចឹងប្រកាសជាឃើញចម្លើយដូចជាអ្នកគ្រូដែរគឺយើងឃើញ16.002ចាឥឡូវអ្នកគ្រូសូមចូលទៅកាន់ប្រមាណវិធីលំហាត់ចាលំហាត់គោវិញម្ដងគោ 0.56 គុណនឹង 31.9 ចាចាប់ដើមគុណជាមួយអ្នកគ្រូកូនណាអូខេចាប់ដើមកូន9 6 ដង 54 សរសេរលេខ4ត្រាទុក 5 9 5 ដង 45 45 បូក 5 ទៅជា 50 សរសេរលេខ0ត្រាទុក 5 9 0 ដង 0 0 បូក 5 ទៅជា 5 ចាពីគុណផ្នែកគត់ខ្ទង់រាយលេខ1 1 6 ដង 6 1 5 ដង 5 1 0 ដង 0 ចាបន្តមកទៅខ្ទង់10 3 6 ដង 18 សរសេរលេខ8ត្រាទុក 1 3 5 ដង 3 5 ដង 15 15 បូក 1 ទៅជា 16 សរសេរលេខ6ត្រាទុក 1 3 0 ដង 0 0 បូក 1 ទៅជា 1 ចាអញ្ចឹងបន្ទាប់ពីគុណរួចរាល់ហើយអ្នកគ្រូសូមបូកចំនួនជូនកូន4ទម្លាក់ចុះ0បូក 6 6 5បូក 5 10 10បូក 8 18 សរសេរលេខ8ត្រាទុក 1 1បូក0 1 1បូក 6 ទៅជា 7 1ទម្លាក់ចុះចាអញ្ចឹងយើងរៀបរាប់ផ្នែកទស្សនវិជ្ជាមក1 2 3 1 2 3 ឈុតចាកូនអរគ្នាឃើញ17.864ទេកូនចាកូនអ្នកគ្រូពូកែអញ្ចឹងប្រកាសជាធ្វើបានត្រឹមត្រូវល្អអញ្ចឹងយើងឃើញ17.864 ចាឥឡូវអ្នកគ្រូសូមបង្វែរអារម្មណ៍កូនអរគ្នាចូលទៅកាន់លំហាត់ខោចាប្រមាណវិធីលំហាត់ខោទាំងអស់គ្នាជាមួយអ្នកគ្រូខោ28.08 គុណនឹង 7.5 ចាកូនអញ្ចឹងបន្ទាប់ពីយើងរៀបត្រូវតាមតង់ហើយយើងចាប់ផ្ដើមធ្វើប្រមាណវិធីគុណ5 8 ដង 40 សរសេរលេខ0ត្រាទុក 4 5 0 ដង 0 0 បូក 4 4 5 8 ដង 40 សរសេរលេខ0ត្រាទុកចាកូនត្រាទុក 4 5 2 ដង 10 10 បូក 4 14 ចាឥឡូវយើងចូលទៅកាន់ផ្នែកគុណម្ដងលេខ7ខ្ទង់រាយ7 8 ដង 56 សរសេរលេខ1ត្រាទុក 5 7 0 ដង 0 0 បូក 5 5 7 8 ដង 56 សរសេរលេខ6ត្រាទុក 5 7 2 ដង 14 14 បូក 5 ទៅជា 19 ចាបន្តមកយើងធ្វើប្រមាណវិធីបូក0 4 បូក 6 ទៅជា 10 សរសេរលេខ0ត្រាទុក 1 1បូក 5 ទៅជា 6 4បូក 6 10 សរសេរលេខ0ត្រាទុក 1 1បូក 1 2 2បូក 9 11 សរសេរលេខ1ត្រាទុក 1 1បូក 1 2 ចា៎ចឹងអ្នកគ្រូជឿជាក់ថាចម្លើយរបស់កូនអ្នកគ្រូប្រកាសជាដូចអ្នកគ្រូដែរពីព្រោះកូននៅសាលាបេទីសុទ្ធតែជាសិស្សពូកែឲ្យឆ្លាតទៅនេះអូខេចឹងយើងឃើញ 210.620 ចាឬក៏យើងអាចសរសេរ 210.6 ក៏បានពីព្រោះ0នៅផ្នែកទស្សនវិជ្ជាគឺមានតម្លៃទៅណាកូនចង់សរសេរក៏បានអត់ក៏បានចាចាអញ្ចឹងកូនអរគ្នាឥឡូវអ្នកគ្រូសូមចូលទៅកាន់ប្រមាណវិធីលំហាត់
ងសូមចុច18គុណនឹង25ចុច8ចាអញ្ចឹងសូមកូនអរគ្នាចាប់តាមធ្វើប្រមាណវិធីជាមួយអ្នកគ្រូបន្ទាប់ពីកូនសរសេរត្រូវតាមខ្ទង់រួចរាល់ហើយចាតោះចាប់តាមកូនជាមួយអ្នកគ្រូ8 8 ដង64សរសេរលេខ4ត្រាទុក6 8ម្ដង8 3បូក6ទៅជា14សរសេរលេខ4ត្រាទុក1 8 0 ដង 0 0បូក1ទៅជា1ចាឥឡូវយើងគុណផ្នែកគុតម្ដងចាគឺផ្នែកគុតមានខ្ទង់រាយ10ចាពី5ទៅ5 8 ដង 40សរសេរលេខ0ត្រាទុក4 5ម្ដង5 5បូក1ទៅជា9 5 0 ដង 0ចាទៅខ្ទង់10គឺលេខ2 2 8 ដង 16សរសេរលេខ6ត្រាទុក1ចា2ម្ដង2 2បូក1ទៅជា3 2 0 ដង 0ចាតទៅពីគុណហើយយើងធ្វើប្រមាណវិធីបូក4ទម្លាក់ចុះ4បូក0 4 1បូក9 10 10បូក6 16ត្រាទុក1 1បូក3 4 0ទម្លាក់ចុះចាចឹងយើងឃើញប្រមាណឯកូនចាឃើញ 4.644 កូនអ្នកគ្រូសុទ្ធតែពូកែហើយឆ្លាតចឹងចម្លើយកូនទាំង5លំហាត់ហ្នឹងកខកខងប្រកបជាត្រឹមត្រូវដូចជាអ្នកគ្រូហើយចាកូនអរគ្នាចឹងបន្ទាប់ពីកូនបានសិក្សាខ្លឹមសារមេរៀនធ្វើលំហាត់អនុវត្តជាមួយអ្នកគ្រូរួចរាល់ហើយចាអញ្ចឹងអ្នកគ្រូក៏មានកិច្ចការផ្ទះដាក់ជូនកូនទាំងអស់គ្នាដើម្បីឲ្យកូនធ្វើនៅផ្ទះហើយសិក្សាស្វែងយល់បន្ថែមទៀតចាកូនទាំងអស់គ្នាឥឡូវអ្នកគ្រូសូមអានកិច្ចការផ្ទះជូនកូនទាំងអស់គ្នាចាកូនទាំងអស់គ្នានេះគឺជាកិច្ចការផ្ទះរបស់អ្នកគ្រូចាអ្នកគ្រូជូនកិច្ចការផ្ទះកូនដើម្បីឲ្យកូនរឹតតែចំណេះដឹងកូនរឹតតែកើនឡើងហើយល្អប្រសើរចាកូនអញ្ចឹងកិច្ចការផ្ទះចូលធ្វើប្រមាណវិធីខាងក្រោមអ្នកគ្រូមាន5ខ្ទង់ជូនកូនក98.5 គុណនឹង 2.25 ខ 25.5 គុណនឹង 25.50 គ 58.8 គុណនឹង 47.45 ខ 10.95 គុណនឹង 5.80 ង 15.05 គុណនឹង 82.8 នេះគឺជារបៀបសរសេរប្រមាណវិធីសូមកូនទាំងគ្នាកុំភ្លេចធ្វើប្រមាណវិធីកូនណាចាកកូនរៀបឲ្យត្រូវតាមផ្នែកគុណនិងផ្នែកទស្សភាគ 98.5 គុណនឹង 2.25 ចាអញ្ចឹងផ្នែកទស្សភាគដាក់តាមផ្នែកទស្សភាគផ្នែកគុណដាក់តាមផ្នែកគុណចាហើយកូនដូចចំនួនគុណដែរកូនពីស្ដាំទៅឆ្វេងមកហើយចាកូនអញ្ចឹងសូមកូនដល់គ្នាលើកសៀវភៅកិច្ចការផ្ទះកត់កិច្ចការផ្ទះចូលទៅក្នុងសៀវភៅឲ្យបានគ្រប់គ្នាកូនណាចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូដាក់កិច្ចការផ្ទះជូនកូនហើយកូនក៏បានសិក្សាលម្អិតអំពីខ្លឹមសារមេរៀននិងមេរៀនថ្ងៃនេះចាអញ្ចឹងអ្នកគ្រូក៏មានបន្តផ្ញើជូនកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូសូមដំផ្ញើកូនទាំងអស់គ្នាសូមកូនទាំងអស់គ្នាកុំភ្លេចធ្វើកិច្ចការផ្ទះហើយកូនទាំងអស់គ្នាត្រូវគិតពីសុខភាពកូនត្រូវធ្វើអនាម័យឲ្យបានខ្ជាប់ខ្ជួនកូនត្រូវលាងសម្អាតដៃរបស់កូនជាមួយនឹងសាប៊ូប្រើទឹកអាល់កុលដើម្បីសម្រាប់មេរោគដើម្បីជៀសឆ្ងាយពីជំងឺដ៏កាចសាហាវគឺជំងឺ COVID-19 ចាអញ្ចឹងអ្នកគ្រូសូមអរគុណកូនទាំងអស់គ្នា